មេរៀនដែរខ្ញុំបាទរតនាបាទធ្វើសេចក្តីរាយការណ៍បាទជាកន្លែងទីតាំងកាត់ហានតែម្ដងបាទគឺមានករណីអចរាចរមួយបាទគឺបុកចានតោតែមិនបានរៀបវាងម៉ូតូនៅ2គ្រឿងកង់មួយគ្រឿងនិងរថយន្តមួយគ្រឿងបាទហើយហេតុការណ៍នេះដែរគឺថាតាមបណ្ដោយផ្លូវ2011បាទទល់មុខនឹងផ្សារឈូកមាសបាទស្ថិតក្នុងសង្កាត់គោកឃ្លៀងបាទខណ្ឌសន្តិសុខអបរិទ្ធតនីភ្នំពេញបាទឥឡូវនៅទីតាំងកន្លែងនេះក៏ឃើញមានវត្តមានខាងសវត្ថកិច្ចនិងជំនាញអចរាចរនៅអង្គការកោបាខណ្ឌសន្តិសុខបានចុះមកដល់ហើយប្រិមិត្តបាទតាមប្រព័ន្ធព័ត៌មានដែលយើងទទួលបានគឺម៉ូតូសងត្រីមនឹងក៏បានធ្វើដំណើរបាទទិសដៅពីដបងមួយជើងជារយន្តហើយនឹងម៉ូតូ PCX ហ្នឹងក៏បានធ្វើដំណើរពីជើងមកដបងបាទហើយដល់ទីតាំងកន្លែងនោះស្អាប់តែម៉ូតូសងត្រីមបាទហាសេរី2016ពាក់ស្លាកលេខបាទភ្នំពេញ1 FY 391 70ហ្នឹងរួមជាមួយនឹងកង់ពណ៌លឿងមួយគ្រឿងទៀតបាទនៅក្នុងផ្លូវហ្នឹងបាទក៏ធ្វើដំណើរបាទស្រោតាមបណ្ដោយផ្លូវ2011មកដល់ចំណុចទីតាំងកន្លែងហ្នឹងកង់ក៏បានបត់ហើយម៉ូតូហ្នឹងក៏បានតាក់ដៃចង្កូតគ្នាជាមួយនឹងកង់ហ្នឹងក៏បានរេចូលដល់បុកចំរថយន្តអល់ផាតមួយគ្រឿងទៀតអាប្រិមិតបាទហើយស្រាប់តែពេលបុកហ្នឹងហើយក៏មានម៉ូតូPCX ពណ៌ខ្មៅមួយគ្រឿងទៀតបាទមកពីខាងក្រោយរថយន្តហ្នឹងណាបាទហើយក៏ចាប់ប្រាំងមិនទាន់ក៏បានបុកនឹងគូរថយន្តពីខាងក្រោយផងដែរបាទហើយម៉ូតូ PCX កន្លើនោះគឺពណ៌ខ្មៅបាទពាក់ស្រាលេខបាទព្រំពេញបាទ1CO បាទ65-96បាទក៏រងការខូចខាតដែរបាទបូកសរុបទាំងអស់ហ្នឹងគឺមានចំនួន4គ្រឿងប្រិមិតបាទបាទកង់មួយគ្រឿងម៉ូតូ2គ្រឿងនិងរថយន្ត1គ្រឿងបាទឥឡូវយើងមកមើលរថយន្តបាទរថយន្តណាណារថយន្តខាងលើនេះគឺបើកបោះដោយជនជាតិចិនហាប្រិមិតបាទឥឡូវនេះការខូចខាតរថយន្តពីខាងក្រោយសិនឥឡូវយើងមើលពីខាងក្រោយបាទនេះគឺរងការខូចខាតកាងបាទនេះកាងរថយន្តបន្តិចខាងក្រោយនេះបាទហើយឥឡូវយើងអឃើញមកធ្លាក់កាងនេះប្រិមិតបាទហើបជើងកាងអស់ហើយពីខាងក្រោយណាដោយសារតែម៉ូតូ PCX បុកបាទពីក្រោយបាទបាទឥឡូវយើងមកមើលទៀតរយន្តអល់ផាតពីខាងមុខវិញបាទដោយម៉ូតូអសង់បាទសេរីឆ្នាំ2006ពណ៌ខ្មៅហ្នឹងគឺបានចាក់ដៃកោតជាមួយកង់ហ្នឹងហើយក៏បានរេមកបុករយន្តខាងលើហ្នឹងបាទបណ្ដាលឲ្យធ្លាក់កាងពីខាងមុខផងដែរបាទហើយរយន្តខាងលើហ្នឹងគឺពាក់ស្លាកលេខបាទភ្នំពេញ2BZ 2329បើកបោះដោយជនជាតិចិនណាប្រិមិតបាទឥឡូវនេះគឺខាងសវត្ថកិច្ចចរាចរណ៍នៃអង្គការកោបាលខណ្ឌសន្តិសុខនឹងក៏បានចុះមកដល់ហើយបាទធ្វើការសម្របសម្រួលនៅទីតាំងនេះផងដែរហើយការសម្របសម្រួលយើងត្រូវដឹងថាការចរចានេះនឹងត្រូវឬមួយក៏មិនត្រូវទេដោយសារតែភាគីម្ខាងរថយន្តនោះគឺជាជនជាតិចិនបាទហើយចំណែកឯភាគីខាងម៉ូតូ2គ្រឿងនោះបាទក៏រងការខូចខាតដែរហើយភាគីខាងកង់ម្នាក់ទៀតនោះគឺរងរបួសចូលពេទ្យហើយបាទលើថាយសការប្រិមិត្តដោយសារតែគាត់ជិះកង់ទិសដៅពីជើងមកត្បូងហ្នឹងបាទក៏បានបត់ហើយក៏បានតាក់នឹងដៃចកោតជាមួយនឹងម៉ូតូសងត្រីមពណ៌ខ្មៅនោះបណ្ដាលឲ្យម៉ូតូសងត្រីមពណ៌ខ្មៅនោះក៏បានរេមកបុកចំរថយន្តអល់ផាតបាត់ពីខាងមុខនោះបណ្ដាលឲ្យរងការខូចខាតមកកណាត់ខាងមុខផងដែរហើយបន្ទាប់មករថយន្តកលើនោះក៏បានឈប់ដោយសារតែមានការប៉ះពាលគ្នាហើយស្រាប់តែមានម៉ូតូ PCX មកពីខាងក្រោយនោះគឺចាប់ប្រាំងមិនទាន់នោះក៏បានបុកបាទចំកាងរថយន្តពីខាងក្រោយផ្នែកខាងស្ដាំនៃរថយន្តបណ្ដាលឲ្យរងការខូចខាតម៉ូតូនោះក៏រងការខូចខាតដូចគ្នាបាទហើយឥឡូវនេះគឺខាងសមត្ថកិច្ចបាទជំនាញចរាចរណ៍នៃអង្គការកោបាខណ្ឌសន្តិសុខនឹងកំពុងតែធ្វើការសម្របសម្រួលនឹងតំណាក់តំណងរោគអ្នកបកប្រែនៅភាគីខាងចិននោះដើម្បីយកធ្វើការដោះស្រាយគ្នានៅកន្លែងផងដែរប៉ុន្តែយើងមិនទាន់នឹងការចរចារបស់គាត់នោះត្រូវឬមួយក៏មិនត្រូវទេបាទហើយហេតុការណ៍នេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ2011បាទទល់មុខនឹងផ្សារឈូកមាសបាទក្នុងទឹកដីខណ្ឌសន្តិសុខអរិមិត្តឡានមកជើងមកកង់ហើយម៉ូតូកង់និងម៉ូតូ PCX ហ្នឹងបើកបោពីត្បូងជើងអញ្ចឹងបាទហើយប្រិមិត្តបាទឥឡូវនេះគឺអ្នកបកប្រែក៏បានមកដល់ហើយបាទដើម្បីធ្វើការមកបោកគ្នាណាបាទហើយម៉ូតូមួយគ្រឿងហ្នឹងគឺ
អឺសង់ហ្នឹងគឺបានធ្វើដំណើរពីត្បូងមួយជើងជាមួយនឹងកង់បាទជាមួយនឹងកង់ណាបាទហើយរយន្តធ្វើដំណើរពីជើងមួយត្បូងបាទជាមួយនឹងម៉ូតូ PSX បាទឥឡូវម៉ូតូនេះក៏រងការខូចខាតពីកមុកដែរហើយប្រិមិត្តបាទនេះប៊ូស្រាលទេអញ្ចឹងរងប៊ូស្រាលបាទប៊ូស្រាលទេប៉ុន្តែគាត់ថាអមតោ PSX នេះក៏រងការខូចខាតពីកមុកប្រិមិត្តបាទដោយសារគាត់ដួលណាហើយនៅប៉ះជាមួយនឹងកាំងរយន្តពីខាងក្រោយបាទហើយកង់ប្រិមិត្តបាទឡូវកង់នៅខាងនោះបាទកង់នៅមជ្ឈមៀងផ្លូវខាងនោះបាទនៅទល់មុខកន្លែងហាងគេវាមុខនោះបាទហើយយើងដឹងហើយបើកបោហើយយើងខ្វះការប្រុងប្រយ័ត្នបាទហើយអ្នកជិះកង់នោះគាត់ម៉ត់នោះគាត់មិនបានមើលមុខក្រោយច្បាស់លាស់ណាបាទអញ្ចឹងហើយវាប្រឈមនឹងហានិភ័យបាទអញ្ចឹងហើយបើកបោដល់យើងមានការប្រុងប្រយ័ត្នមែនតើណាប្រិមិត្តបាទយើងដឹងនៅទីតាំងឥឡូវនេះផ្លូវនេះគឺវាយើងដឹងផ្លូវក្នុងរាជធានីពេញយើងប្រិមិត្តបាទគឺមានចង្អៀតមានស្ទះបាទម៉ូតូឡានបាទច្រើនច្រើនបាទអញ្ចឹងដល់យើងបើកបោដល់យើងប្រយ័ត្នបាទហើយចំណុចទីតាំងហ្នឹងនៅតាមរ៉ាយផ្លូវ2011បាទទល់មុខនឹងផ្សារឈូកមាសបាទប្រិមិត្តបាទហើយរវាងកង់និងម៉ូតូនិងរយន្តបាទឥឡូវនេះគឺកំពុងធ្វើការជជែកវែកញែកគ្នាហើយហើយមិនដឹងថាការណាសងទៅខាងណាទេបាទនៅខាងណាខុសខាងណាត្រូវទេប្រិមិត្តបាទដោយខាងតំណាងខាងចិនមកខាងរយន្តអល់ផាហ្នឹងក៏បានមកដល់ដែរហើយបាទដើម្បីធ្វើការបកប្រែទៅជនជាតិចិនដែលជាតកង់រយន្តខាងលើហ្នឹងណាបាទហើយម៉ូតូនេះគឺបានម៉ូតូសង់ត្រៀមរៀង2006គឺបើកបោគឺដើរពីត្បូងមួយជើងបាទពីត្បូងមួយជើងជាមួយនឹងកង់ដល់ពេលដល់ចំណុចទីតាំងហ្នឹងកង់បែកបត់បាទបត់មកបត់ចូលបរិយណាប្រិមិត្តបាទប៉ុន្តែបត់មកបាទកតាកចង្កោតបាទតាកចង្កោតណាបាទតាកចង្កោតជាមួយនឹងម៉ូតូបាទបណ្ដាលឲ្យម៉ូតូសង់ត្រៀមនោះក៏រេចង្កោតទៅបុកក្នុងក្បាលរយន្តអល់ផានោះបាទហើយរយន្តអល់ផាក៏បានចាក់ប្រាំងឈប់ស្រាប់តែមានម៉ូតូ PSX ពណ៌ខ្មៅនោះមកពីក្រោយមួយទៀតបាទចាប់ប្រាំងម៉ូតូនោះក៏បានបុកគូរយន្តអល់ផាហ្នឹងទៅបាទអំណាចរងការខូចខាតដូចគ្នាបាទអញ្ចឹងរយន្តនោះគឺមានតែចំណុចកដាលមកផ្ទុកគ្នាទៅមកណាមកទាំងមុខមកទាំងក្រោយបាទไว้ก่อน那个我跟你说那个打多了បាទរងការខូចខាតទាំងមុខទាំងក្រោយប្រិមិត្តបាទរយន្តសេរីទំនើបបាទធ្លាក់កាងអស់ហើយដល់សារតែប៉ះពីជាមួយចរាចរជាមួយនឹងកង់និងម៉ូតូណាបាទអញ្ចឹងបើកបោសូមមានការប្រុងប្រយ័ត្នអរិមិត្តបាទបើយើងប្រហែសយើងនឹងមានគ្រោះថ្នាក់អាចដោយករណីកន្លើហ្នឹងបាទរយន្តមកកណាត់ខាងមុខហ្នឹងកាងគឺធ្លាក់ខ្ទេចបាត់ហើយបាទកាងហ្នឹងគឺវាដូចទៅដូចជាបាក់បាទខាងលើនេះមិនតែអាចធ្វើការជួសជុលបានទេអរិមិត្តបាទមើលទៅឃើញចាក់ស្ដែងណាបាទបាក់ជើងបាក់កណាត់លើនឹងរបូតកលាស់ជើងបាទរបូតកលាស់បុតលាវបាទនេះបាទអាចនិយាយគ្នាបានទេបើទៅដោយសារតែមានអ្នកបកប្រែមកហើយបាទហើយបញ្ជាក់បើហេតុការនេះរថយន្តខាងលើនេះក៏បានបើកបោពីជើងមកត្បូងមកជាមួយនឹងម៉ូតូ PSX បាទហើយចំណែកឯកង់និងម៉ូតូសង់ត្រៀមនោះក៏បើកបោពីត្បូងមួយជើងបាទហើយកង់បត់ទៅម៉ូតូនោះក៏តែចកោតបាទហើយបានរេទៅចូលឡានបាទបណ្ដាលបុកនោះចំពីខាងមុខបណ្ដាលឲ្យក្មេងប្រុសម្នាក់ដែលជាជិះកង់នោះរងរបួសត្រូវបានបញ្ជូនទៅពេទ្យហើយបាទហើយរថយន្តហ្នឹងក៏បានបុកហើយក៏ទៅឈប់មួយកន្លែងសាប់តែម៉ូតូ PSX ហ្នឹងមកពីក្រោយបាទបើកមកពីទិសដៅពីជើងមកត្បូងហ្នឹងក៏បុកគូរថយន្តពីក្រោយទៀតបណ្ដាលរថយន្តហ្នឹងរងការខូចខាតដូចគ្នាបាទពីខាងក្រោយទៅមុខទាំងក្រោយតែម្ដងណាបាទហើយទីតាំងនៅតាមបណ្ដោយផ្លូវ2011បាទស្ថិតនៅក្នុងសង្កាត់គោកឃ្លៀងបាទខណ្ឌសន្តិសុខអវរិទ្ធអធានីភ្នំពេញបាទទល់មុខនគរសាជុកមាសណាប្រិមិត្តបាទហើយក៏សូមអរគុណដល់ពុកម៉ែអពុកម្ដាយបាទតែតាមណារកាផ្សាយបាទរបស់អង្គភាពភាសាព័ត៌មានសង្កណការផ្សាយទៅមានការខុសឆ្គងនៅប្រការណាមួយបាទសូមខន្តីអភ័យទោសដល់លោកខ្ញុំបាទដែលជាអ្នកការអធិប្បាយព័ត៌មានបាទនៅគណៈវិលនេះដែរខ្ញុំបាទរតនាបាទក៏សូមលំអរកាយគោរពនិងជំរាបលាតែប៉ុណ្ណេះបាទសូមអរគុណសូមគោរពលា